ប្រមុខនៃការពារជាតិរបស់កម្ពុជាគឺសម្ដេចវិជ័យសេរាទៀបាញ់បានស្នើដល់ភាគីជប៉ុនឲ្យបន្តជួយកម្ពុជាជាពិសេសកងយុទ្ធពលខេមរភូមិន្ទជាបន្តទៀតនៅក្នុងការថែរក្សាសន្តិភាពដែលសម្ដេចវិជ័យសេនាទៀបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានទទួលជួបពិភាក្សាការងារជាមួយអេដមនីស៊ីដាយូស៊ូណូរីសដែលជាអនុរដ្ឋមន្ត្រីការពារជាតិជប៉ុននៅទីស្តីការគណៈរដ្ឋមន្ត្រីនៅក្នុងជំនួបពិភាក្សាសម្ដេចវិជ័យសេនាទៀបាញ់បានស្នើដល់ភាគីជប៉ុនឲ្យបន្តជួយគាំទ្រដល់កម្ពុជានិងកងយុទ្ធពលខេមរភូមិន្ទជាបន្តទៀតទៅលើផ្នែកកងរក្សាសន្តិភាពសម្ដេចវិជ័យសេនាបានចាត់ទុកវត្តមានអេដាមអនុរដ្ឋមន្ត្រីការពារជាតិជប៉ុននៅពេលនេះគឺពិតជាបានផ្ដល់នូវភាពកក់ក្ដៅដល់កម្ពុជាពិសេសដល់កងកម្លាំងរក្សាសន្តិភាពនៃកងយុទ្ធពលខេមរភូមិន្ទព្រមទាំងការពង្រឹងឲ្យកាន់តែប្រសើរឡើងថែមទៀតនៅចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរកម្ពុជាជប៉ុនតទៅអនាគតនិងបន្តថែរក្សាសមិទ្ធផលដែលមានស្រាប់បន្តទៅទៀតសម្ដេចវិជ័យសេនាទៀបាញ់បានមានប្រសាសន៍ជាបន្តថាមុននេះកម្ពុជាធ្លាប់ទទួលបានកងកម្លាំងរក្សាសន្តិភាពអង្គការសហប្រជាជាតិមកជួយស្វែងរកសន្តិភាពនៅកម្ពុជាតែបច្ចុប្បន្នកម្ពុជាបានបញ្ជូនកងកម្លាំងជាច្រើនទៅចូលរួមជាមួយអង្គការសហប្រជាជាតិដើម្បីស្វែងរកសន្តិភាពនៅលើបណ្ដាប្រទេសនានាវិញកម្ពុជាធ្លាប់ឆ្លងនៅសង្គ្រាមដូចនេះកម្ពុជាក៏ចង់បាននិងចង់ឃើញបណ្ដាប្រទេសដែលមានចំនួនដទៃទៀតមានសុខសន្តិភាពផងដែរសម្ដេចវិជ័យសេនាទៀបាញ់បានថ្លែងអំណរគុណចំពោះប្រទេសជប៉ុននិងបណ្ដាប្រទេសជាមិត្តដែលជួយឧបត្ថម្ភគាំទ្រជារៀងរហូតមកដល់ការស្វែងរកសុខសន្តិភាពការកសាងនិងអភិវឌ្ឍប្រទេសជាតិពិសេសការជួយបណ្ដោះបណ្ដាលធនធានមនុស្សដល់ជួរកងយុទ្ធពលខេមរភូមិន្ទក្នុងផ្នែករក្សាសន្តិភាពអេដាមនីស៊ីដាយ៉ាស៊ូណូរីសបានមានប្រសាសន៍ថានេះជាលើកទី1ដែលអេដាមបានមកបំពេញទស្សនកិច្ចនៅកម្ពុជាអេដាមបានបញ្ជាក់ថាជប៉ុននិងកម្ពុជាជាប្រទេសមួយមានប្រវត្តិទំនាក់ទំនងមិត្តភាពដ៏ល្អនឹងគ្នាពិសេសនៅក្នុងទសវត្សរ៍90ដែលជប៉ុនបានបញ្ជូនកងកម្លាំងចូលរួមរក្សាសន្តិភាពអង្គការសហប្រជាជាតិនៅកម្ពុជាកន្លងមកនេះក្នុងវិស័យការពារជាតិមានកិច្ចសហប្រតិបត្តិការល្អផងដែរក្នុងនោះដូចជាការចូលចតនាវាជប៉ុននៅកម្ពុជាការផ្លាស់ប្ដូរប្រតិភូនិងការបណ្ដុះបណ្ដាលធនធានមនុស្សអេដាមមនុស្សរដ្ឋមន្ត្រីការពារជាតិជប៉ុនបានបញ្ជាក់ថាជប៉ុនមានដៃគូជាត្រីកោណរវាងជប៉ុននិងអង្គការសហប្រជាជាតិនិងជាមួយបណ្ដាប្រទេសអាស៊ាននៅលើវិស័យរក្សាសន្តិភាព